ចាប់បាត់នេះដែរមានចំណងជើងថាវៀងចាស់អត់ដងក្រុងកម្ពុជាជាស្នាដៃនិពន្ធរបស់សម្ដេចដៃជោចាតាំងពីឆ្នាំ97នាងខ្ញុំច្រៀងថត CD មានជាឯកសារតែច្រៀងផ្ទាល់តែម្បាន2ដងទេឆ្នាំ97និងថ្ងៃនឹងតែម្ដងនេះThank you.
ញុំមានកតិញវាបដាញ់សារីអត់ដងសានជ័យគៀដៃចិនប្រានដតភពទីតៃលៃមកមិនបាអបរំ